ដើម្បីប្រើមុខងារបញ្ជាដោយប្រើសំឡេងអ្នកអាចចូលទៅកាន់ Setting Ford Assistant និងបើកដំណើរការមុខងារ ហៅ Ford Assistant ដោយប្រើពាក្យគន្លឹះអ្នកអាចជ្រើសរើសយកពាក្យគន្លឹះណាមួយដែលអ្នកពេញចិត្តដើម្បីហៅ Ford Assistant ឲ្យធ្វើការដើម្បីបញ្ជាដោយប្រើសំឡេងអ្នកអាចធ្វើបានពីររបៀបទី1អ្នកអាចចុចប៊ូតុងសញ្ញា Voice Command នៅលើដៃចង្កូតរបៀបទី2អ្នកអាចប្រើពាក្យគន្លឹះដែលបានកំណត់នៅលើអេក្រង់ Scene 4A បន្ទាប់មកបញ្ជាឲ្យ Ford Assistant ធ្វើការនៅលើមុខងារមួយចំនួនដែលមានស្រាប់ Hello Ford Set the temperature to 25 degrees. Setting temperature to 25 degrees.